មេឃក្តៅម្លឹងម្លឹងសំបីផ្ទាំងទឹកកកធំចុងក្រោយនៅវេណេស៊ុយអេឡាក៏បានរលីអស់គ្មានសល់ដែរកាលពីឆ្នាំ1910ប្រទេសវេណេស៊ុយអេឡាមានផ្ទាំងទឹកកកចំនួន6ដែលលាតសន្ធឹងលើដីប្រមាណ1000គីឡូម៉ែត្រការ៉េប៉ុន្តែផ្ទាំងទឹកកកទាំងនោះបានចាប់ផ្ដើមរលាយយ៉ាងរហ័សរហូតក្លាយជាទីវាលទឹកកកតូចៗដែលមិនត្រូវគេចាត់ចូលជាផ្ទាំងទឹកកក Galaxy នោះឡើយបើតាមការចេញផ្សាយរបស់ IFL Science កាលពីថ្ងៃទី8ខែឧសភាឆ្នាំ2024កន្លងទៅផ្ទាំងទឹកកកចុងក្រោយឈ្មោះ Humboldt បានបាត់រូបរាងដែលធ្វើឲ្យប្រទេស Venezuela ក្លាយជាប្រទេសដំបូងគេក្នុងសម័យកាលបច្ចុប្បន្នដែលមានទឹកកករលាយអស់គ្មានសល់ទាំងទឹកកកចំនួន5របស់ប្រទេសវេណេស៊ុយអេឡាបានរលាយបាត់រូបកាលពីឆ្នាំ2011ដោយបន្សល់ទុកនៅត្រឹមផ្ទាំងទឹកកក Humboldt ឬ La Corona ប៉ុណ្ណោះដែលនៅសេសសល់ក្នុងឧទ្យានជាតិ Sierra Nevada យ៉ាងណាមិញបច្ចុប្បន្នផ្ទាំងទឹកកកទី6ចុងក្រោយនេះក៏បានរលាយរួមមកត្រឹមជាវាលទឹកកកតូចៗមួយទៀតគួរបញ្ជាក់ផងដែរថាកាលពីមុនផ្ទាំងទឹកកក La Corona លាតសន្ធឹងលើផ្ទៃដីប្រមាណ 4.5 គីឡូម៉ែត្រការ៉េប៉ុន្តែឥឡូវនេះវារលាយរួមមកតិចជាង 0.02 គីឡូម៉ែត្រការ៉េឬ2ហិកតាប៉ុណ្ណោះជាធម្មតាទឹកកកដែលត្រូវបានគេចាត់ចូលជា Galaxy គឺយ៉ាងហោចណាស់លាតសន្ធឹងក្នុងផ្ទៃដីចំនួន 0.1 គីឡូម៉ែត្រការ៉េអត្តបទនេះដែរត្រូវបានដកស្រង់ចេញពីប្រជាប្រិយកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ